ធឿនទេរ៉ាសប្តាហ៍នេះប៉ះកូនសិស្សរបស់ស្ដេចប្រដាល់គួយមេរីបានហ្សាមេកពលថាតើជារបស់ពុតឬយ៉ាងណា ផេក Facebook ធឿនធិរាបានបង្ហោះសារថាប៉ះកូនសេះនិងសេះប្អូនបូខៅនៅថ្ងៃទី29ខែមករាឆ្នាំ2023នៅស្ថានីយ៍ទូតទូជាតីកម្ពុជាក្រោយមានការបង្ហប់សពផ្សាយលើភេកភ្លើការរបស់ទូតទូជាតីកម្ពុជាបានបញ្ជាក់ថាធឿនធិរានឹងត្រូវជួបជាមួយនឹងម៉ារីបានចាមេកនៅក្នុងប្រភេទទំងន់71គីឡូក្រាមហើយនៅព្រឹកថ្ងៃទី27នេះដែរភេក Facebook របស់ធឿនធិរាបានបញ្ជាក់ថាប៉ះកូនសេះនិងជាសេះប្អូនគួយនៅប៉ុស្តិ៍តតកថ្ងៃអាទិត្យទី20 9ឆ្នាំ2023ជួយគាំទ្រផងបងប្អូនតើជារបស់ពិតឬយ៉ាងណាព្រោះលឺថាគ្រូគាត់ដែលជាគួយជាស្ដាច់ប្រដាល់ផងក្រោយការបង្ហោះបែបនេះអ្នកគាំទ្របានខមមិនថាគាំទ្រ100%គុំខ្វល់គួយមិនគួយនៅលឺរិញវាយឲ្យអស់លទ្ធភាពដាច់ខាតគុំយោគយល់ចោះមកក្រោមជាមនុស្សជាតិរាប់អានគ្នាធម្មតាខណៈអ្នកខ្លះទៀតក៏បានលើកឡើងថាមានឱកាសផ្ដាច់ក៏ផ្ដាច់ទៅគុំຕົកសូមជម្រាបជូននាយថាម៉ារីបានចាម៉េគឺជាអតីត កូនសិស្សនិងជាសិស្សប្អូនរបស់ស្តេចប្រដាលថៃប៊ូខៅប៊ែនចាមេកដែលបានប្រកាសបដិស័យថាខ្លួនមិនជាប់ឈាមជួរជាខ្មែរនោះទេខ្លួនគឺជាជនជាតិភៀកតៃគួយដែលមានសញ្ជាតិថៃក្រោយពីចម្រងចម្រាស់នៅក្នុងការដាក់វិញ្ញាសាគុណខ្មែរនៅក្នុងប្រតិការស៊ីហ្គេមឆ្នាំ2023ខាងមុខហើយនេះក៏ជាលើកទី2ដែរដែលម៉ារីប៊ែនចាមេកបានចូលរួមប្រកួតនៅកម្ពុជាដែលលើកទី1ជួបជាមួយនឹងខ្លាចាស់ព្រមសំណាំងវីមិនចាប់ទឹកនោះទេគេនៅចាប់បានថាគេនោះម៉ារីបានបោះពាកសម្ដ ខ្លាំងៗទៅដល់ក្លាចាស់ព្រមសํานាងដេកមិនលក់ព្រោះតែពាកឬដងមុនថ្ងៃប្រគួតយ៉ាងណាមិញមកម្ដងនេះប្រិយមិត្តកំពុងរងចាំមើលការប្រគួតដ៏ជក់ចិត្តរបស់ធុនធេរានិងម៉ារីផងដែរនៅលើសង្វៀនទូរទស្សន៍ជាតិនៅក្នុងកម្មវិធីក្រុតគុណខ្មែរចាប់ពីម៉ោង5:30នាទីរសៀលតទៅ